ផ្ដើមចេញពីចិត្តហើយកុំកិនខ្វល់រឿងអ្នកនិន្ទាត្រូវបន្តជួយអ្នកដងរងាតែច្រើនជួយគ្នាកុំបីរំលងហួអំពើល្អប៉ុនសែនមានដំណ័យនាំយើងប្រុសស្រីជាម្ចាស់ទានអោយខ្ពស់តោកតលការក៏រូបមានកិនទយួរសោះស្អីគេឈ្មោះរស់ក្នុងភៀមគុំបញ្ហាជំនួយរៃតាន់វេលា
ជួយគ្នាកុំបីរំលងហូអំពើល្អប៉ុនសែនមានដំណ័យនាំយើងប្រុសស្រីជាម្ចាស់ទានឲ្យខ្ពស់តបតល់ការគោរពមានកិនទយោសោះស្អីគេឈ្មោះរស់ក្នុងភៀមគុំបញ្ហាជុំនួយរៃតាន់វេលីអំពើល្អគឺផ្ដើមចេញពីចិត្តហើយកុំកិនខ្វល់រឿងអ្នកនិន្ទាត្រូវបន្តជួយអ្នកដែលរងងារតែច្រើនជួយគ្នាកុំបីរំលងហូអំពើល្អប៉ុនសែនមានដំណ័យនាំយើងប្រុសស្រីជាម្ចាស់ទានឲ្យខ្ពស់តបតល់ការគោរពមានកិនទយោសោះស្អីគេឈ្មោះរស់ក្នុងភៀមគុំ